ទស្សនិកជនជាទីមេត្រីព័ត៌មាននៅពេលនេះបកព័ន្ធទៅនឹងភរិយារបស់តារាសម្ដែងក្នុងរឿង Aquamen គឺចស្សិនមម៉ៅបានដាក់ពាក្យសុំលែងលះប្តីបន្ទော်ពីអ្នកទាំងពីរបានប្រកាសចែកផ្លូវគ្នាកាលពី២ឆ្នាំមុន លោកចាស់តន់ម៉ៅត្រូវបានកេះដឹងថាគឺជាទៅអង្គនៅក្នុងរឿង Acquament คณะការងារសិល្បៈជុកជ័យតែបើនិយាយពីជីវិតគ្រូសាស្ត្ររបស់តារារុកនេះវិញហាក់មិនសមប្រកបឡើយដោយថ្មីថ្មីនេះភាររិយរបស់លោកបានដាក់ពាក្យសុំលេញលះជាផ្លូវការក្រោយអ្នកទាំងពីរប្រកាសចែកផ្លូវគ្នាកាលពីពេលឆ្នាំមុននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន International News នៅថ្ងៃទី9ខែមករាឆ្នាំ2024 តារាប្រុសចាសុនមមៅនិងភរិយាគឺលោកស្រីលីសាបូណេតបានរៀបការជាមួយគ្នាកាលពីថ្ងៃទី7ខែតុលាឆ្នាំ2017និងបានប្រកាសបដិដាក់តំណែងតំណងប្តីប្រពន្ធនឹងគ្នាកាលពីខែមករាឆ្នាំ2022ប៉ុន្តែមិនទាន់មានលិការលេងលាស់ជាផ្លូវការ២តុល្លារឡើយបើតាមកាសែតភីផលបានឲ្យដឹងថាឯកសារលេងលាស់ ដែលលោកស្រីប៊ុនណេតដាក់ទៅកម្មតឡាការគឺសំរំលីអាពីពីពីដោយលើកយកនៅថ្ងៃទី7ខែតឡាឆ្នាំ2020ជាការប្រេចឆែតលែងលះខណៈមូលហេតុគឺបដៅទៅលើការរស់នៅមិនចោះសំរងនឹងគ្នាគូជំរាបថាលោកស្រីប៊ុនណេតដែលមានអាយុ56ឆ្នាំនិងតារាសម្ដែងអខ្វាមែនដែលមានអាយុ44ឆ្នាំមានកូនពីរនាក់ដោយកូនប្រុសម្នាក់គឺមានឈ្មោះថាណាកាវូស អាយុ15ឆ្នាំនិងកូនស្រីលូឡាដែលមានអាយុ16ឆ្នាំបொណេតបានស្នើសុំសិទ្ធចិញ្ចឹមបីបាច់កូនកូននិងមិនបានស្នើសុំការផ្ដាល់អាហារកិច្ចពីអតីតប្តីឡើយ